บ่าซ้อมอัญเชิญโฆษณาการประกวดตูที่1ดําเวียสนาปะជាមួយនឹងលីណាផូបាទលីណាផូគឺមើលទៅអ្នកផ្ដាល់បាទតែមានសបសស្អាតតែដោយសារតែគាត់ទីកូនកាត់ទៅវាសនាយើងវិញបាទអ្នកផ្ដាល់ដល់មិនណយដែរព្រោះថាបីប្រកួតដែលខ្ញុំបានជម្រាបចឹងគឺដំណើររបស់គាត់មកល្អមែនតើឈ្នះទាំងបីប្រកួតតែម្ដងពិសេសលក្ខណៈប្រកួតអន្តរជាតិនេះជាដើមมันตอนในการประกวดเลี้ยงขนาดนั้นสายควันในน้อยเด็ดการในกระโดดประกวดที่แปรปรวนหรอโอ้ตั้งรองมาแย่ช่วยมวยบอกเวียสนามาให้แต่จูนจึงตามกร้อยมาแต่ใจกลางกร้อมสินนัวช่วยมาได้ที่ระบบเวียสนาបាទមើលទៅអេឡង់បដើចូលគ្របវាសនាបាទដោយកម្លាំងរបស់គាត់ព្រោះបីជាត្រូវវាសនាធាក់ពីរបីជើងគ្រប់ទូនក៏គាត់នៅតែដើរចូលបាទដល់តែបង្អែកកតាមុខដេកនោះបាត់លេងដើរចូលបាទយកជើងធាក់ទៅតែមុខវាសនាមើលបាទឆ្វេងសោះអូយឆ្វេងត្រឹមដៃបាទចង់កើបាត់ដៃលឿនណាស់បាត់ដាក់ឡាគាត់ហើយតែវាស្នាយឹកមិនណយដែរបាត់លោតទៅឆោតចប់ចោលធាក់មួយជើងទៀតរបស់វាស្នាប្រយ័ត្នច្រើនបាត់លោតញ៉ាក់ណាស់នៅពេលនេះគឺលោករៀបប្រសាទអីយូយបេះម្ដាយឆ្វេងរបស់ទីណាផូទៀតហើយដៃទីណាផូឆ្វេងរហ័នណាស់វាស្នាឆ្វេងសុំម្ដាយទៀតតែលក្ខណៈចឡោនៅឡើយទេត្រូវតែប្រព័ន្ធហ្នឹងហើយដឹងហើយយ៉ាងច្រើនយើងមុនព្រោះតៃទីនភពគាត់រហ័សអញ្ចឹងគាត់តែគិតឲ្យលឿនដូចគ្នាពេលមួយចាក់ខាងក្រោមរបស់ទីនភពល្អណាស់ទីនភពធាក់វាស្នាចាក់យើងមកវិញវាស្នាចូលចាក់ខាងក្រោមសងវិញពីរដៃតែត្រូវធំរបស់វាស្នាពេលស្តាំខ្ញុំម្ដាយរបស់វាស្នាចូលគ្រាកបាត់ចាក់ពីអត់លោកអីយ៉ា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 បាទលោកអញ្ញាកណាប្រាប់អ្នកទាំងពីរឲ្យឈប់ឲ្យប្រាប់ផងថាតាស្រ័យឲ្យឈប់គឺឈប់អ្នកឆ្វេងមួយរបស់ឌីណាហូវាស្ដាចូលស្ដាំតបមួយទៀតមកចប់ទឹកទី1ស្មើគ្នាកាលពីខែ4កន្លងទៅថ្មីថ្មីនេះបាទជិះចូលដល់ទឹកទី2សម្រាប់ទីណាផូបង្គោលខៀវគឺមានស្នាបង្គោលក្រហមវាស្ដាប់បណ្ដាយស្ដាប់ញប់ល្អណាស់បាទព្រោះបីជាត្រូវមិនទាន់ 100% តែក៏បាន 30-40% ដែរគាត់ឆ្វេងទៅខាងក្រោមមួយទៀតរបស់វាស្នាទីណាផូជួយយឹមទៀតអូយបាទជើងនេះគួរល្អណាស់បាទអមែនមកដៃអញ្ចឹងអូយជួយនេះគាត់ណាស់បាទបាត់មីណាផូបាត់គាត់ដល់គាត់ឯឡង់គាត់ដូចរងណាស់ថាអញ្ចឹងវាស្ដាចាក់មួយជើងមិនទីណាផូបាត់ដៃទៅអត់ស្វែងខាតទេចូលមកវាស្ដាស្ដាប់ដៃគាត់មកកែមួយបាទចាក់ដើមក្រៅបើសិនរៀងខ្លួនចូលមួយប្រងទៀតចាំដូចគ្នាឡើយចូលបាក់មួយជាយឹមគាត់ស្កាត់មួយជាយឹមប្រើទៅតាមដៃចាំគាត់ឆ្វេងមួយទៀតមានតែពីរគឺអាសាស្កាត់គ្នាទៅវិញទៅមកប្រជែកខាងខៃគាត់ស្កាត់បានច្រើនទៀតតែបាទគាត់ក៏វល់កំពុងអាចត្រូវរយន្តមកស្ដាយព្រឹកអឺក៏ហោះដល់ព្រឹកនឹងលុយសុទ្ធជាច្រើនទៀតផងដែរបាទឥឡូវនេះគូមិត្តភាពឈានចូលដល់ទឹកទី3បង្គោលក្រអមព្រមទាំងស្នាបង្គោលទៀតទីណាអូចង់ជួយទៅស្ពតសងមកវិញព្រៀងព្រៀងមកឲ្យចែកចិត្តគ្នាទេហើយហើយនិយាយប្រាក់ហោមួយបាទនេះតែពោតតែប្រត់ខាងតែគេគាត់មានតែគាត់នៅតែខយមិនតែគាត់ខយចាំទៅលៀកមិនដាក់ជើងតាមអត់គាត់ឯងប្រោមគ្នាទេគឺក្រោមតែ
รียนนี้ก็คอยตอกข้างกราบตอกข้างกราบโดยชาติในระบบโดยชาติมาไว้นะแต่โอเจนฝากโดยชาติในระบบคอยนะแต่ในระบบในโดยชาติคอยเอ๋ตอกข้างกราบเลยตายครับโอเคเนี่ยเอ็ดกี่เย็บปัดไปลังนิดเนี่ยจะตุ้มตามวยมาเวชนาต่อการโอเท็ดกอดไว้กันนะไปไหนต่อการโอเท็ดโอเท็ดยังไปเลือกตุ้มมาไปไหนไปเงินมาเวชนาตัวมาได้ตัวมาได้ก็ปิ้งแอบโอเครอดินะโอแอบแอบเอ้ยเป็นการกระทำมาโจลมาโจลการเล่นในโค้ดบอลด้วยการวิ่งต่อไปตามปีใดต่อไปปีใดใหญ่ตุ้มตามตุ้มใหญ่ดิสตาร์ทองใบแดงอัดเลยเล่นตัวด้วยI'm sorry.
បន្ទាល់ជ័យជំនះបន្ទាល់បង្គោលធៀវដេន